អញ្ចឹងមានគេសួរថាតើធ្វើម៉េចឲ្យយើងមើលមកដូចជាអ្នក professional ចំពោះការប្រើប្រាស់កុំព្យូទ័រជាស្ដែងយើងមិនចាំបាច់ទៅបកកែគ្រប់យ៉ាងមិនចាំបាច់ទៅដឹងលម្អិតអំពីដំណើរការរបស់ hardware ដំណើរការរបស់ software មិនចាំបាច់ទៅដឹងអំពីរបៀបនៃការជួសជុលនៅពេលដែលវាមានបញ្ហាទាំងអស់ហ្នឹងគឺមិនចាំបាច់ទេវាជាតួនាទីរបស់ IT ឬមួយក៏ខាង computer science ទេអ្វីដែលធ្វើឲ្យគេមើលមកដូចយើងជាអ្នក professional ខាង computer ខ្ញុំមាន3ចំណុចដែលជួយអ្នកនរគ្នាទី1គឺយើងត្រូវដឹងអំពី basic skill of computer អញ្ចឹងវាមានអីខ្លះវាមានការប្រើប្រាស់របស់កម្មវិធី Microsoft យើងចេះឲ្យអស់មកវាមិនចាំបាច់លំអិតខ្លាំងពេកគាត់ថាចេះ Power ចេះ Excel ចេះ PowerPoint យ៉ាហើយនឹងមានមួយទៀតគឺ internet email យើងអាចចេះប្រើ basic skill ទាំងអស់ហ្នឹងមកហើយទី2គឺ typing យើងរៀន typing ឲ្យពូកែទាំងខ្មែរទាំងអង់គ្លេសបើសិនយើងចេះចិនទៅរៀនទាំងចិនទៀតអញ្ចឹង typing ឲ្យ smooth មកគេមើលមកអត់ដឹងថាទោះបីយើងចេះកុំព្យូទ័រតិចតួចប៉ុន្តែបើ typing យើងខ្លាំង OK គេថាយើងពូកែបាទចំណុចមួយទៀតចំណុចដែលជាចំណុចទី3មើលធ្វើគេមើលមកដូចយើងជាអ្នក professional កុំព្យូទ័រអញ្ចឹងគឺការរៀបចំទុកដាក់ឯកសារនៅលើកុំព្យូទ័ររបស់យើងបើកមកមិនមែននៅទៅពីទៅពីពេញអេក្រង់ទេប៉ុន្តែវាត្រូវបាន well prepare នៅក្នុងdrive របស់យើងហើយចង់បញ្ជាក់ដែរថាជៀសវាងដាច់ខាតគឺការ store ឯកសារនៅក្នុង drive C អញ្ចឹងបើយើងមាន2 drive 3 drive គឺដាក់នៅក្នុង drive D drive E អីទៅតែជៀសវាងដាច់ខាតចាប់ពី drive C ឡើងមកលើគឺកុំដាក់ព្រោះវានៅពេលដែលមានបញ្ហាទៅវានឹងធ្វើឲ្យកុំព្យូទ័រអ្នកនរគ្នាបាត់បង់ឯកសារប្រឈមការបាត់បង់ឯកសារគឺខ្ពស់។